Dạ, ក្រុមហ៊ុន Cash You Up ផ្ដល់សេវាប្រចាំងាយស្រួលនិងរហ័សទាន់ចិត្តសម្រាប់អតិថិជនគ្រប់រូបជាមួយនឹងបទពិសោធន៍អាជីវកម្មប្រចាំជាង40ឆ្នាំនៅប្រទេសសិង្ហបុរីក្រុមហ៊ុន Cash You Up បានពង្រីកអាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាដោយមានការចូលរួមពីអ្នកវិនិយោគខ្មែរនិងសិង្ហបុរី Cash You Up គឺជាក្រុមហ៊ុនផ្ដល់សេវាប្រចាំស្របច្បាប់មួយឈានមុខគេនិងទទួលបានអាជ្ញាប័ណ្ណអាជីវកម្មទទួលបញ្ចាំទិញលក់ទ្រព្យបញ្ចាំនិងអាជីវកម្មទទួលបដិភោគដោយអនុប្រធានជាប់ចំណាត់ថ្នាក់ A ពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី31ខែមិថុនាឆ្នាំ2010ចាប់តាំងពីឆ្នាំ2010រហូតមកដល់ពេលនេះក្រុមហ៊ុន Cash You Up មានសាខាចំនួន14កន្លែងនៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនផងដែរនៅក្នុងកិច្ចសម្ភាសន៍ផ្ទាល់ជាមួយលោកគុជសេដ្ឋានាយកក្រុមហ៊ុននាយកគ្រប់គ្រងក្រុមហ៊ុន Cash You Up បានមានប្រសាសន៍ថាកាលពីឆ្នាំ2016មានហាងបញ្ចាំប្រហែលជាង350ហើយបច្ចុប្បន្ននេះអាចនឹងមានចំនួនកើនឡើងពី500ទៅ600លោកបានបន្តថាហាងបញ្ចាំមួយចំនួនមិនបានចុះបញ្ជីពាណិជ្ជកម្មត្រឹមត្រូវស្របច្បាប់នោះទេដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់ហាងបញ្ចាំផ្សេងៗទៀតដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវលោកគុជសេដ្ឋាបានបន្ថែមថាក្រុមហ៊ុន Cash You Up ផ្ដល់ឲ្យអតិថិជននៅទំនុកចិត្តនៅរាល់ពេលដែលពួកគាត់ត្រូវការសាច់ប្រាក់បន្ទាន់ដោយសារក្រុមហ៊ុនមានអ្នកជំនាញវាយតម្លៃច្បាស់លាស់និងផ្ដល់តម្លៃតាមទីផ្សារជាក់ស្ដែងដោយទទួលបានតែរបស់ទ្រព្យដែលមានឯកសារច្បាស់ម្ចាស់កម្មសិទ្ធិត្រឹមត្រូវច្បាស់លាស់តែប៉ុណ្ណោះក្រុមហ៊ុននេះត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្ដល់សេវាកម្មហិរញ្ញវត្ថុងាយស្រួលនិងរហ័សសម្រាប់គ្រប់គ្នាដោយចូលរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមអាស្រ័យដោយមានការគាំទ្រនិងជឿទុកចិត្តពីសំណាក់អតិជន Cash You Up បន្តបង្រីកសេវាកម្មរបស់ខ្លួនដើម្បីឆ្លើយតបទៅនឹងកំណើនអតិជនយ៉ាងឆាប់រហ័សក៏ដូចជាតម្រូវការសាច់ប្រាក់បន្ទាន់របស់ប្រជាពលរដ្ឋទូទៅសម្រាប់ប្រើប្រាស់ក្នុងជីវភាពនិងអាជីវកម្មរបស់ខ្លួនប្រចាំថ្ងៃអតិជនដែលជឿទុកចិត្តក្រុមហ៊ុន Cash You Up នឹងទទួលបាននៅសេវាកម្មជាទីពេញចិត្តដោយក្រុមហ៊ុនឈរលើគោលការណ៍ជួបម្ដងសម្រេចបំណងប្រាថ្នាតាមរយៈការពង្រីកតំបន់អបប្រតិបត្តិការរបស់ក្រុមហ៊ុនអតិថិជនទាំងអស់នឹងទទួលបាននៅដំណោះស្រាយសាច់ប្រាក់តាមបំណងប្រាថ្នារួមជាមួយនឹងសេវាកម្មដែលរហ័សអតិថិជនទទួលបាននៅសាច់ប្រាក់ភ្លាមៗក្នុងរយៈពេលមិនលើស2ម៉ោងសុវត្ថិភាពក្រុមហ៊ុនរក្សានិងថែទាំទ្រព្យរបស់អតិថិជនដោយការទទួលខុសត្រូវខ្ពស់ជំរឿនអតិថិជនអាចបំលែងគ្រប់ទ្រព្យមានតម្លៃទៅជាសាច់ប្រាក់តាមតម្រូវការក្រុមហ៊ុន Cash You Up មានការិយាល័យកណ្ដាលរបស់ខ្លួននៅទីក្រុងភ្នំពេញដែលមានអាសយដ្ឋានស្ថិតនៅអាគារពាណិជ្ជកម្មកូរ៉េផ្លូវលេខ274សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនជាមួយនឹងសេវាបញ្ចាំរថយន្តម៉ូតូគ្រឿងអលង្ការសម្ភារៈអេឡិចត្រូនិកដែលមានអត្រាការប្រាក់ស្របតាមគោលការណ៍និងច្បាប់បានកំណត់ចា៎បាទអញ្ចឹងឥឡូវយើងមានក្រុមហ៊ុនដែលមានចុះបញ្ជីការត្រឹមត្រូវបាទចា៎អញ្ចឹងអាចធ្វើឲ្យលោកអ្នកមានទំនុកចិត្តខ្ពស់ដោយសារអីដោយសារការបញ្ចាំរបស់លោកអ្នកគឺទទួលបានសុវត្ថិភាពហើយទទួលបានលឿនទៀតបាទដោយសារហើយកំណើននៃការប្រាក់គឺមានកម្រិតទៀតបាទអញ្ចឹងយើងអាចគេថាសម្រាប់បងប្អូនដែលគាត់ចង់ចាគាត់ត្រូវការខ្វះគេថាជាបន្ទាន់ចាត្រូវបដោះជាបន្ទាន់អញ្ចឹងគាត់អាចយកទៅគាត់អាចទៅបម្រើសេវាកម្មហ្នឹងបានចាបាទទទួលនៅសេវាកម្មហាងបញ្ចាំហ្នឹងពួកហាងហ្នឹងបាទពួកហាង Cash You Up ហ្នឹងគឺគាត់មានគេថាអញ្ញាប័ណ្ណមានការចុះបញ្ជីការជាមួយនឹងក្រសួងពីការងារបាទក្រសួងពាណិជ្ជកម្មហ្នឹងអញ្ចឹងវាអាចធ្វើឲ្យយើងមានទំនុកចិត្តខ្លាំងបាទរបស់ក្រុមហ៊ុន Cash You Up យើងមានសាខាចំនួន14ដែលគ្របដណ្ដប់ភាគច្រើននៅទីក្រុងភ្នំពេញហើយនៅតាមបណ្ដាខេត្តមួយចំនួន
đôi chân nơi cần ta có cung sư xin riêng có cung sau có cung chán nâng có cung không thể đảm nặng quay để thưa ở dương cùng riêng vì sao là việc càng thể thống tại sao dương lưu thương hà vì say của tôi mình chán còn cung tài của tôi bàn cả còn tố tính chất bị ảnh hưởng chuẩn vì sầm nặng để ra ra sĩ văn của tôi mình chán đời lưu thương ca tính chất bạn đi hơi dư có khách không trong trang thương mạch bằng ra sự bài thương quốc tạm bởi dân ca tổ tư bình chạm đi chiều này cũng vui nó ca tọc ra bằng hạ sạch cả một tuần thương quốc trong hỏng mắt nó không bị say lần chụp áp cư dương tổ tư bình chạm hay nâng dương tổ tư bình chạm tổ tư bình chạm hay bà dương thì dây chia về giá xa mạnh dương tổ tư bình chạm là trọc đọc thệt và tìm vui đôi chia dương tổ chung bình chạm lá, cà kri lá, một tố, cà kri một tố, cường electronic, tủ sát, computer, miếng, pin, hay là plong tiếp plong này. Đặc ơn hãy ai đại chú ý ao y, ở đây thì chung đại quạt ở cả sản phẩm tập tuần, quạt nằm đông thà từ hộ tỷ ná, quạt ai nó tạm bình chạm được nông cầm quân kia là bạn. Bạn sân và dương cả lên mơ ta giật thang là phim này ca tập tuần bình chạm. Phía trước khi tay thì yêu thương tha chia cả lại mùi mình lỏ chia cả lại mùi oxy tạm lâu nhất hai khi yêu thương tha ca để chọn bậc ra sĩ ba phải chẳng cứ chia mình cả lại mình sống được bậc tay và dương mưa sẽ tha là phía trước sai vĩnh ca của mùi bệnh chán cứ chia ca và sai sạch rạc lần tuần chia bị xét luôn tên công vân khi dụ áp thì chuyên đưa bóng ôn đại quan cho pra sẽ vá cứ quan pra tay để dạng phim trăm tay một máu nghe nên cái nhu trọng là đạp bình chấm quát nâng của tôi bằng sạch prát đã bây vô tập đó sẽ rái ba nhà hát thêm kiếp rưu ở trên một căn quạt bàn.